រឿងសិនដឺរ៉ឡាសំណាប់ចិត្តភាគទី9កណ្ដាលក្រុងអូស្លូមួយនេះនាងទៅនៅអាណាបានព្រោះគេជាអ្នកនាំនាងទៅតៃវ៉ាន់ដល់ខ្លួនឯងហ្វីនីមិនធ្លាប់ជួបឬសេពគប់ស្និទ្ធស្នាលជាមួយអ្នកណាទាំងអស់ហើយចោះទៅពឹងអ្នកណានៅឯណាកាន់តែគិតក៏កាន់តែបារម្ភកាន់តែខួរក្បាលនាងមុកមុកលំដាប់ល្ងីល្ងើបែបនោះអ្នកណាទៅតាមតាន់ទៅហ្វីនីគ្មានលុយខ្ញុំមិនបានឲ្យលុយនាងទេម៉ាក់បានឲ្យលុយហ្វីនីឬអត់នេះជាមូលហេតុដែលម៉ាក់ខាតតាំងចិត្តមិនឲ្យលុយស្រីតូចព្រោះនាងនឹងមិនបានគេចទៅណាតែក៏មិនដឹងថាម្ដាយឲ្យលុយភេជាឬអត់ខើអណ្ណសឡាញ់យកចិត្តយកថ្លាមគ្នាបែបនោះទៅប្រកាសចិត្តលុយឬអេវ៉ារគូរងប្រាប់ទៅមួយសន្ទុះមុននឹងនឹកបានថាធ្លាប់ឲ្យសាច់ហ្វីនីស្លាប់ហើយនាងអទានតិចតិចធ្វើគេកាន់តែជឿជាក់ថាការដែលហ្វីនីបានខ្លួនបែបនោះម្ដាយប្រកាសជាមានចំណាយពាក់ប៉ុណ្ណាម៉ាក់មានរឿងអីកើតឡើងម៉ាក់ខាមានទឹកមុខកាន់តែចាប់ភ្លាមមានបំណុលព្រៀលព្រៀលម៉ាក់ហ្វីនីបាក់ខ្លួនម៉ាក់ប្រាលុយគប់ក្បាលហ្វីនីឲ្យចាក់ចាញ់ពីជីវិតរបស់ខ្ញុំដោយតែម៉ាក់ធ្លាប់ធ្វើដាក់ស្រីមុនដល់មករវីរវល់ជាមួយខ្ញុំអញ្ចឹងឬនៅកំឡោះអត់គិតក្នុងផ្លូវអាក្រក់មិនបានគេប្រងស្ទុះក្រោកកិច្ចតែអេវ៉ាហៅតាន់ម៉ាក់ខាស្ដាប់ម៉ាក់សិនវាមានរឿងអីកាត់ឡើងឲ្យប្រកាសម៉ាក់មិនបានស្រឡាញ់អាណិតហ្វីនីទេឬគេសួរដល់ការខើចចិត្តប្រកិតធម្មតាទាំងស្រឡាញ់នៅអាណិតហ្វីនីច្រើនជាងគេដែលជាកូនបង្កើតទៅទៀតម៉ាក់ជាអ្នកខុសតែជួយស្ដាប់ម៉ាក់សិនបានទេអ្នកជាម្ដាយទេដែលកូនប្រឹកឲ្យអង្គុយដូចដើមទោះជាមានអារម្មណ៍ខឹងតែម៉ាក់ខាក៏ព្រមអង្គុយតាមសម្រួលម៉ាក់ជួយនិយាយឲ្យខ្ញុំស្ដាប់បន្តិចបានទេម៉ាក់ប្រាលុយគប់ក្បាលហ្វីនីពិតមែនអេវ៉ាសារភាពហើយក៏រហ័ននិយាយបន្តពេលឃើញម៉ាក់ខាធ្វើសម្លេងមិនពេញចិត្តតែនោះគឺតាំងពីដំបូងដែលបានជួបហ្វីនីម៉ាក់គិតថានាងដូចស្រីមុនដែលមកឃើញតែលុយរបស់ឯងតែក្រោយមកម៉ាក់ក៏ស្លាញ់ហ្វីនីអាណិតដូចកូនស្រីបង្កើតគឺដូចតែឃើញនឹងហើយឯងប្រហែលមិនគិតថាម៉ាក់ខ្លាញ់ធ្វើឲ្យដេញហ្វីនីចាញ់នោះទេមួយព្រឹកដំបូងម៉ាក់ខាក៏ចង់ប្រាប់ថាវាបែបនោះពិតមែនតែពេលគិតដល់រឿងទាំងអស់ម្ដងទៀតក៏ជឿជាក់ថាមនុស្សដូចអេវ៉ាលីអនហាសែនមិនបង្ខំចិត្តធ្វើរឿងដែលខ្លួនមិនពេញចិត្តនោះទេម៉ាក់ដើមកំណាចាំការពារហ្វីនីរហូតដូចនោះទៅធូរចិត្តមុននឹងដកដង្ហើមតិចៗពេលជួបគ្នាដំបូងម៉ាក់ប្រាប់ហ្វីនីថាមិនត្រូវការឲ្យនាងនៅជាមួយឯងបញ្ជាឲ្យនាងធ្វើគ្រប់យ៉ាងដើម្បីមិនឲ្យមានផ្ទៃពោះមែនហ្វីនីធ្លាប់ប្រាប់ខ្ញុំដូចគ្នានៅកំឡុងដកដង្ហើមធំគេនឹងអេវ៉ាប្រហែលជាដាក់សម្ពាធនាងជ្រុលពេកទៅធ្វើឲ្យហ្វីនីគេចចាញ់ទៅឆ្ងាយហ្វីនីប្រាប់ថាខ្លាចមានផ្ទៃពោះឲ្យម៉ាក់ជួយទិញថ្នាំពយាកំណាត់បែបមិនតាន់ឲ្យតែម៉ាក់ប្រាប់ថាស្រឡាញ់នឹងចង់បានជាកូនប្រសាពិតប្រាកដតែនាងនៅតែខ្លាចព្រោះយើងគ្មានអ្វីអះអាងឲ្យហ្វីនីសោះមិនចម្លែកទេដែលនាងខ្លាចអេវ៉ានិយាយខ្សឹកខ្សឹកអណិតស្រីទៅអត់ពីចិត្តដែលត្រូវខ្លួនឯងនឹងកូនប្រុសដាក់សម្ពាធនិងនិយាយស្ដេចខុសខើដាក់នាងនេះជាហេតុផលដែលហ្វីនីចាក់ចាញ់ពីយើងឬអត់ម៉ាដាមលីអនហាសិនដកដង្ហើមធំឈឺចាប់ដែលខ្លួនឯងជាមូលហេតុធ្វើហ្វីនីចង់ចាំក្នុងចិត្តថានាងមិនត្រូវការឲ្យធ្វើជាកូនប្រសាម៉ាក់មិនបានតាំងចិត្តទេម៉ាក់ខាដបងម៉ាក់ត្រូវការឲ្យហ្វីនីចាក់ចេញពីឯងមែនតែពេលនេះម៉ាក់ស្រឡាញ់នឹងអាណិតហ្វីនីពិតមែនម៉ាក់ខាក៏មើលឃើញភាពសោកសៅក្នុងកាយភ្នែករបស់ម្ដាយគេមិនបន្ទោសអេវ៉ាព្រោះគេក៏ធ្វើបាបនាងមិនតិចដូចគ្នាអ្វីដែលអាចធ្វើបានដល់ពេលនេះគឺសើបតែដឹងថាភេជានៅឯណាបន្តពីនោះក៏តាមជុកនាងមកវិញសម្រាប់សម្រួលគ្នាហើយក៏ដាក់ទោសឲ្យរៀងចាលម៉ាក់ឲ្យលុយហ្វីនីច្រើនទេគេសួរគិតថាលុយប្រហែលជាច្រើនសមគួរដែលធ្វើនាងសប្បាយចិត្តចេញទៅពេលថ្លៃចាយវាយនៅអូស្លូខ្ពស់ខ្លាំងណាស់ច្រើនបើដឹងតាំងពីដំបូងម៉ាក់មិនឲ្យលុយហ្វីនីទេដែលតែម្ចាស់អង្គល្អហើយចាំធ្លាក់អលងស្នាមនាងនៅពេលក្រោយហ្វីនីនឹងមិនបានគេចទៅណាអេវ៉ាប្រាប់ព្រមទៅដកដង្ហើមធំទោះនៅក្នុងស្ថានភាព stress ខ្លាំងប៉ុណ្ណាតែម៉ាក់ខាក៏អត់សាច់មិនបានពេលនេះសតត្រឹមតែថាហ្វីនីនៅឯណាប៉ុណ្ណោះគេនឹងតាមរកនាងដើម្បីអធិប្បាយគ្រប់យ៉ាងឲ្យស្ដាប់សន្យាជាមួយម៉ាក់មកម៉ាក់ខាថានឹងតាមរកហ្វីនីឲ្យឃើញហើយនាំនាងមកផ្ទះវិញបាទម៉ាក់ខ្ញុំសន្យា
មកកម្ពុជាអកេរិនហើយអ្នកសើបគ្រប់គ្នានៅក្នុងក្រុងអូស្លូដើម្បីតាមរកហ្វីនីទីបំផុតក៏បានដឹងថាស្រីតូចនៅព្រលានយន្តហោះទៅតាមទៅភ្លាមតែក៏យឺតពេលប្រភេទយឺឡើងយន្តហោះទៅតៃវ៉ាន់បាត់ទៅហើយទៅមកផ្ទះវិញដល់ការមួម៉ែអេវ៉ាចាញ់មកចាំកូនប្រុសនៅផ្ទះគិតថាគេនឹងនាំហ្វីនីមកដែរតែមិនឃើញទៅអស់សង្ឃឹមយ៉ាងខ្លាំងនាងមានទឹកមុខសោកសៅធ្វើម៉ាខាត់ត្រូវចូលទៅគ្រៀសចូលក្នុងផ្ទះវិញកុំចឹកអីម៉ាក់កុំធ្វើបុកបាត់នេះយ៉ាងហោចណាស់ក៏យើងដឹងថាថានាងទៅណាគេនិយាយហើយមកក៏ខ្ញុំត្រូវមកលួងលោមម៉ាក់ម៉ាក់ទេដែលត្រូវលួងលោមខ្ញុំម៉ាខាសាយធ្វើអេវ៉ាផ្ទុះសំដេចបានមួយផ្លេតមុននឹងស្ងាត់ហើយក៏សោកសៅដូចដើមហ្វីនីទៅណានាងទៅតៃវ៉ាន់វិញហើយនៅកំឡោះមានទឹកមុខតានតឹងមិនចាញ់គ្នាតៃវ៉ាន់ទៅផ្ទះវិញហើយចឹងឬអេវ៉ាថាហើយក៏ដកដង្ហើមធំពេលនេះនាងនឹកកូនប្រសាខ្លាំងណាស់មិនដឹងថាអាត្មានេះហ្វីនីយ៉ាងម៉េចទៅហើយទៅវិញព្រោះអីក៏មិនដឹងបើមានផ្ទៃពោះពិតមែននឹងខ្លាចជាយ៉ាងម៉េចទៅសម័យរបស់ម្ដាយធ្វើមកខាគិតច្រើនតាមដែរមិនចម្លើយទេបើសិនជាហ្វីនីមានផ្ទៃពោះព្រោះគេមិនបានការពារតាំងពីដំបូងស្រាប់អនាម័យធ្លុះព្រោះគេតាំងចិត្តធ្វើក្រោយក្រោយមកគេក៏មិនការពារឲ្យមកចាត់ភេជាស្មោះត្រង់ថ្នាក់នោះប្រហែលខ្លាចសម្ដីដាប់ប្រាប់តាំងពីដំបូងមិនថាជាសម្ដីរបស់គេឬរបស់ម្ដាយបើពេលវេលាត្រឡប់បានគេនឹងមិនធ្វើឲ្យនាងភ័យខ្លាចបែបនោះទេចៅឯងទៅតាមហ្វីនីនៅតៃវ៉ាន់ឬអត់នៅជាម្ដាយសួរដែលមានសង្ឃឹមទៅមកខាងញញឹមដាក់ម្ដាយដើម្បីឲ្យនាងសប្បាយចិត្តប្រកាសជាតាមទៅតែខ្ញុំត្រូវរកអាសយដ្ឋានពិតប្រកាសរបស់ហ្វីនីសិនមិនចឹងអាចនឹងខកជើងមិនជួបហ្វីនីក៏ថាបានសំឡេងកលោនិយាយដល់ការនឿយហត់គេគិតតែរឿងរបស់ហ្វីនីតែម្យ៉ាងប៉ុណ្ណោះមិនដឹងថាមានអ្នកណាចាំមើលថែការពារដូចនៅជាមួយគ្នាឬអត់ពេលគ្មានភេជ្ជានៅក្បែរទឹកមកខាកាន់តែមានអារម្មណ៍ហេហាចង់បាននាងមកវិញបងត្រូវតាមរកអូនឲ្យឃើញហ្វីនីគេប្រាប់ខ្លួនឯងក្នុងចិត្តមុននឹងលួងលោមអេវ៉ាឲ្យឈប់បន្ទោសខ្លួនឯងថាជាដើមហេតុដែលធ្វើហ្វីនីត្រឡប់ទៅតៃវ៉ាន់ដោយមិនប្រាប់អ្នកណាម៉ាក់កុំគិតច្រើនអីខ្ញុំសន្យាថានឹងនាំហ្វីនីមកវិញនៅកំឡុងអាអាងដល់ភាពមឹងម៉ាត់ធ្វើឲ្យអេវ៉ាមានអារម្មណ៍សប្បាយចិត្តបានខ្លះម៉ាក់ចង់ជួបនាងមិនដឹងថាពេលនេះនៅឯណាបានញ៉ាំអីឬអត់ហើយមិនដឹងថាជុំដែរទេសម្ដីរបស់អេវ៉ាធ្វើឲ្យម៉ាក់ខាមានអារម្មណ៍ខ្វល់បន្តិចត្រឡប់ទៅស្រុកវិញតែម្នាក់ឯងមិនដឹងថាមានសុវត្ថិភាពឬអត់ស្មោះត្រង់បែបនោះខ្លាចតែត្រូវអ្នកដតីបោកប្រាស់ខ្លាំងណាស់កុំឲ្យជួបណាហ្វីនីនឹងធ្វើឲ្យជុំមិនឈប់ចាំមើលចោះម៉ាក់ខាដាក់ទៅស្រីទៅក្នុងចិត្តមុននឹងនាំម្ដាយទៅបន្ទប់អាហារព្រោះហួសពេលញ៉ាំអាហារពេលល្ងាចយូរគួរសមម៉ាក់ញ៉ាំមិនចូលមិនដឹងថាហ្វីនីឃ្លានដែរទេមានអីញ៉ាំឬអត់អេវ៉ាប្រាប់ដល់ចិត្តខ្វល់ខ្វាយនឹកបារម្ភតែស្រីតូចមុខស្រស់ម្នាក់ប៉ុណ្ណោះតាយ៉ាងណាម៉ាក់ក៏ត្រូវតែញ៉ាំបន្តិចខ្លាចមិនស្រួលខ្លួនបែបនេះកាន់តែចាប់ថានទៀតហើយម៉ាក់ចង់ដឹងខ្លាំងណាស់ថាពេលនេះហ្វីនីនៅឯណាម៉ាក់មិនសប្បាយចិត្តពិតមែនខ្ញុំនៅព្យាយាមតាមរកម៉ាក់កំរាមអីខ្ញុំដឹងហើយថាអាចរកអាសយដ្ឋានរបស់ហ្វីនីបានយ៉ាងម៉េចគេនិយាយពេលនឹកឃើញនឹងជឿជាក់ថាត្រូវតែរកភេជ្ជាឃើញមិនខាន់បន្តពីនាំម្ដាយចូលបន្ទប់ដេកហើយម៉ាក់ខាក៏ដើរចូលបន្ទប់ដេករបស់ខ្លួនដែលថ្ងៃនេះទៅតែស្អាតគ្មានហ្វីនីចាំនៅក្បែរទៀតគ្រប់យ៉ាងក៏អស់ន័យមិនចង់ធ្វើអ្វីទាំងអស់គេដើរចូលបន្ទប់ដើម្បីសម្រាករាងកាយក្រាស់លោបានស្រស់ស្រាយជាងមុនមុននឹងបើក MacBook ដើម្បីរកអ៊ីមែលដល់ធ្លាប់តេតឹងជាមួយខាងមើលដលីងតែភ្លាមៗដាក់អេក្រង់ MacBook ភ្លឺបើជាឃើញអ៊ីមែលរបស់ហ្វីនីបាក់ចោលប្រកាសណាស់ថាគេអានមែលដែរហួយហ្វុនផ្ញើមកហ្វីនីមិនដាច់ដូច្នេះហើយទៅកូពីយកឯកសារទាំងអស់នោះទៅដាក់ក្នុង Google Translate ហើយយល់ពីអត្ថន័យរបស់វាបានត្រួសត្រាសម៉ាក់ឈឺអញ្ចឹងឬនៅកន្លងរងូរងងម្នាក់ឯងសប្បាយចិត្តដល់ខ្លួនឯងមិនមែនជាដើមហាត់ធ្វើឲ្យហ្វីនីគេចទៅតៃវ៉ាន់ដោយមិនប្រាប់អ្នកណាពេលឃើញបែបនោះទៅមកខាសទៅផ្ញើសារតបវិញ
ដោយអខោនម៉ៃរបស់ហ្វីនីពេលហ្វីនីទួនជូនចំពោះហឺយហ្វិនជាងប្រធានបទអាអឺបងហ៊ុយហ្វិននៅនាងជាបងស្រីរបស់ហ្វីនីមែនទេខ្ញុំសម្បត្តិដល់ហ្វីនីទួនខ្ញុំជាស្វាមីរបស់ហ្វីនីពេលនេះនាងត្រឡប់ទៅតៃវ៉ាន់ដើម្បីប្រាប់ខ្ញុំទៅខ្ញុំចង់ទៅតាមនៅតៃវ៉ាន់យ៉ាងណាជួយតបមេមួយច្បាប់នេះផងខ្ញុំសូមអាសាថានរបស់ហ្វីនីឲ្យខ្ញុំរហ័សតាមទៅម៉ាខាសលីអនហាសេនហ៊ុយហ្វិនដែលកំពុងធ្វើការកបកអានមេលដែលផ្ញើមកជាភាសាអង់គ្លេសហើយក៏អត់ភ្ញាក់ផ្អើលមិនបានមុននឹងសប្បាយចិត្តយ៉ាងខ្លាំងដែលដឹងថាប្អូនស្រីត្រឡប់មកវិញថែមទាំងមានមនុស្សល្បីរបស់ Norway ទាក់ទងមកវិញដែរនាងរហ័សយកឈ្មោះរបស់អ្នកកំឡោះទៅសើចក្នុងអ៊ីនធឺណិតហើយក៏ឃើញរូបម៉ាខាសនៅក្បែរហ្វីនីជាច្រើនទើបដឹងថាវាមិនមែនជារឿងកុហកហ្វីនីអាចចាំជាសំណាងល្អពិតមែនព្រោះមិនដឹងអ្វីលំអិតថាម៉ាខាសជានរណាទៅហ៊ុយហ្វិនមិនដឹងថាអ្នកកំឡោះគឺជាមនុស្សតែម្នាក់ដែលទិញប្អូនស្រីទៅតាំងពីដំបូងនាងដាក់ផែនការកំណត់នៅក្នុងចិត្តមុននឹងញញឹមខុសខើពេលរៀបផែនការໄວម្យ៉ាងដែរឲ្យរកលុយមួយដុំធំបានទៀតតែខ្ញុំសម្ដែងល្អជាងដែលធ្វើជាបងរបស់ឯងហ៊ុយហ្វិនសាយហៅកតាប់អ៊ីមែលទៅវិញពេលហ៊ុយហ្វិនជាងជួលចំពោះហ្វីនីទួនប្រធានបទអឺអាហ្វបងហ៊ុយហ្វិនខ្ញុំបានទទួលអ៊ីមែលរបស់លោកហើយសម្រាប់ថាបើលោកធ្វើដំណើរមកដល់តៃវ៉ាន់ចាំតែមរឹកខ្ញុំអាចលើកទូរស័ព្ទទៅលោកសម្រាប់តេតងលេខទូរស័ព្ទ08005756ហ៊ុយហ្វិនជាងនាងញញឹមពេញចិត្តមិនដឹងទេថាប្អូនស្រីជាងល្អទៅធ្វើស្និទ្ធណាឲ្យមនុស្សប្រុសលងស្រឡាញ់ងើកក្បាលមិនរួចបែបនេះតែវាគឺជារឿងល្អមិនមែនឬព្រោះវាអាចធ្វើឲ្យនាងមានសក្តីសក់ម្ដងទៀតហើយលើកនេះលុយប្រហែលមិនអស់ងាយមើលសភាពរបស់ម៉ាខាក្នុងអ៊ីនធឺណិតហើយអាចដាក់បានថាអ្នកកំឡោះលងស្រឡាញ់ប្អូនស្រីល្ងីល្ងើដូចហ្វីនីខ្លាំងណាស់បើល្ងងពិតមែនប្រហែលជាមានផ្លូវបានប្រើងាយមិនខានពេលម៉ាខាអានសារដែលហ៊ុយហ្វិនឆ្លើយតបហើយក៏ញញឹមស្រស់ធ្វើទ្រឹកបន្តិចព្រឹកគិតថាយ៉ាងណាក៏អាចតាមរកប្រពន្ធសម្លាញ់ឃើញដូច្នេះទៅគេតែរកមនុស្សចំណិតភ្លាមបាទច្បាយគេរ៉េតទៅទូរស័ព្ទរបស់ច្បាយយ៉ាងរហ័សព្រោះដឹងច្បាស់ថាពេលនេះម៉ាខាកំពុងច្បុកច្បោះចិត្តប៉ុណ្ណាគិតថាប្រហែលទេមកទឿនឬអ្នកសើបដែលតាមរកហ្វីនីមិនខានឬអ្នកសើបកូនចាស់និយាយមិនតាន់ចាប់ផងម៉ាខាក៏និយាយកាត់ភ្លាមមិនបាច់ទេលែងត្រូវការហើយហេតុអីកេរ៉េតសួរដល់ការសង្ស័យប្រឹងដំបងចវាយអន្តេសារឿងរបស់ហ្វីនីដែលបាត់ខ្លួនតែពេលនេះបាយជាប្រាប់ថាមិនត្រូវការអ្នកស៊ើបពេលនេះខ្ញុំទៅទៅបងស្រីរបស់ហ្វីនីបានហើយខ្ញុំគិតថានឹងទៅតៃវ៉ាន់អាចចាត់ការរឿងយន្តហោះផងយើងនឹងទៅជាមួយគ្នាស្អែកនេះស្អែកនេះឬកេរ៉េតសួរលឺៗប្រកាសងារនៅមិនតាន់រួចរាល់ហើយក៏មិនដឹងថាការធ្វើដំណើរទៅតៃវ៉ាន់លើកនេះត្រូវប៉ះពេលយូរប៉ុណ្ណាតែការងារនៅសាច្រើនទៀតមែនហើយមកខាសលើកដៃអង្អែចង្ការតើបតែនឹកឃើញល្មមអញ្ចឹងខ្ញុំទៅជាមួយចន់ចាស់ឯងនៅធ្វើការជាមួយខ្ញុំទៅអ្នកជាចៅហ្វាយប្រាប់ពេលសម្រាប់ចាត់បានហើយអ្នកជាកូនចៅទៅថាអ្វីបានក្រៅពីទទួលបញ្ជាឲ្យជួយមិនបានបាទចាំខ្ញុំចាត់ការឲ្យអរគុណខ្ញុំដេកហើយស្អែកនឹងបានភាកពីព្រលឹមមកខាននិយាយដល់ភាពរីករាយភាពធ្ងន់ក៏ដកក្នុងដើមទ្រូងត្រូវលើកចាញ់អស់ហើយមុននឹងស្បាក់ក្នុងចិត្តថាជូហ្វីនីពេលណាច្បាស់ជាបានចាប់វាកប៉ែគូខ្លាំងខ្លាំងហើយចាប់នាងឃុំក្នុងបន្ទប់ដេកមិនព្រមឲ្យទៅណាឆ្ងាយទៀតបាទរេត្រេសុស្ដីចវាយម៉ាខាផ្ដួលខ្លួនដេកលើក្រែដកដង្ហើមធូរទ្រូងគិតថាប្រហែល1ឬ2ថ្ងៃទៀតនឹងបានជួបភេរជាជើងល្អហើយនឹងសួរឲ្យច្បាស់លាស់ថាការដែលនាងគេចទៅផ្ទះដែលគ្មានសើបីតាពាកលៀមមួយម៉ាត់ដល់សារមិនចង់នៅជាមួយគេឬនាងមានផ្ទៃពោះអបកត់ទៅរត់គេចព្រោះមិនចង់ឈឺចាប់ដែលធ្វើខុសសន្យាធ្វើខុសកិច្ចសន្យាដល់ប្រឹងប្រែងពេលជួបគ្នាដំបូងមនុស្សស្អីគេចប្តីប្រឹងខ្លួនឯងមានផ្ទៃពោះអើយហ្វីនីមកកអូនមកដឹងខ្យល់អីដល់ថ្នាក់នេះក្រង់តែប៉ែតៃវ៉ាន់ហ្វីនីធ្វើដំណើរមកដល់តៃវ៉ាន់ដោយអាការៈនឿយហត់ពេញរាងកាយនិងបេះដូង
នាងយំតាមផ្លូវរហូតធ្វើឲ្យអ្នកអង្គុយក្បែរនៅលើជន្ហោះសួរច្រើនដងថាយ៉ាងម៉េចហើយទោះជាប្រាប់ថាគ្រប់យ៉ាងរៀបរយល្អតែហ្វីនីក៏ដឹងថាខ្លួនឯងគ្មានថ្ងៃធម្មតាដូចមុនពេញមួយជីវិតដែលនៅសល់ព្រោះបានធ្វើឲ្យបេះដូងជ្រុះបាត់នៅអូស្លូទៅហើយនាងលើកដៃជូតទឹកភ្នែកហើយដើរទៅហៅតាក់ស៊ីដើម្បីធ្វើដំណើរទៅផ្ទះដែលរស់នៅជាមួយម្ដាយចុងនិងបងស្រីបេះដូងខ្ទេចខ្ទាប់ដូចត្រូវដុំថ្មសង្កត់លើគ្មានផ្នែកណាដែរថាមិនឈឺចាប់ខ្ញុំសុំទៅអ្នកស្រីអេវ៉ាខ្ញុំនឹងសរសេរសារទៅសុំទៅត្រឹមតែសបត់មួយច្បាប់នាងក៏ដឹងថាវាមិនអាចប៉ះពើអ្វីបានតែក៏មិនដឹងថាធ្វើអ្វីបានល្អជាងនេះសុំទៅពិតមែនតែខ្ញុំក៏បោះបង់ម៉ាក់ខ្ញុំមិនបាននាងប្រាប់ខ្លួនឯងមិនយកប៉ុន្មានក៏មកដល់ផ្ទះមួយខ្នងតូចហ្វីនីគិតដល់តែរឿងរបស់ម៉ាក់ខាគិតដល់កែផ្នែកពោះស្វាចាក់ដែលមើលទៅទន់ភ្លន់ពេលដែលមើលមុខនាងគិតដល់រឿងវងដៃរឿងម៉មដែលអាចការពារនាងឲ្យរួចផុតពីគ្រោះថ្នាក់គ្រប់យ៉ាងបានយ៉ាងជឿជាក់គិតបណ្ដាជួយទៅផ្នែកបណ្ដាដឹងខ្លួនម្ដងទៀតក៏ដើរចូលផ្ទះទៅហើយដែលដឹងថាកូនសាវផ្ទះនៅក្នុងផាំងផ្កាមាត់ទ្វារទៅហ្វីនីចូលក្នុងផ្ទះបានមិនភ្លេចងាករកមើលបងស្រីដែរទាំងដែលដឹងស្រាប់ទៅហើយថាហ៊ុយហ្វិនអាចនឹងទៅធ្វើការឬមិនចឹងក៏នៅចាំមើលម្ដាយក្នុងមន្ទីរពេទ្យនាងដើរទៅកន្លែងទុកទូរស័ព្ទក្នុងផ្ទះមុននឹងចុចលេខទេទៅរកបងស្រីតែក៏នឹកបានថាពេលនេះជាពេលធ្វើការហ៊ុយហ្វិនអាចនឹងមិនងាយស្រួលក្នុងការទទួលទូរស័ព្ទទើបចុចបិទទុកដូចដើមអូយឈឺក្បាលមែនតើចុចលឹកទៅដឹងនេះនៅជាលើកដំបូងហើយដល់ពេលនេះមានអារម្មណ៍វិលមុខចង់ក្អួតនាងមិនអាចដើរទៅណាមកណាបានទៀតក្រៅពីព្រួលខ្លួនដេកលើសាឡុងចាស់ក្នុងផ្ទះហើយក៏ដេកលក់បន្តពីនោះនាងដេកលក់ដោយមិនដឹងទេថាទ្វារផ្ទះត្រូវបើកហើយអ្នកដែលចូលមកនោះគឺហ៊ុយឡានដែលជាម្ដាយចុងនោះឯងអ្នកណាហ៊ុយហ្វិនហ៊ុយហ្វិនឬហ៊ុយឡានសួរប្រទ្វារផ្ទះមិនបានចាក់សោដោយដកគួរឬថាហ៊ុយហ្វិនភ្លេចចាក់សោផ្ទះទៀតហើយនាងក៏វិក្បាហត់នឿយដែលត្រូវតាមជូតតាមសម្អាតគ្រប់យ៉ាងដែលកូនស្រីបានសត់ទុកមិនបានកាមែនតែហ៊ុយឡានក៏ត្រូវភ្ញាក់ផ្អើលពេលឃើញនឹងទៅចលងរបស់ហ្វីនីដេកលក់លើសាឡុងមើលទៅល្វើយធ្វើឲ្យនាងរហ័សដាច់ចើទៅរកហៅហៅតិចតិចហ្វីនីហ្វីនីនាងហៅជាច្រើនដងតែហ្វីនីនៅតែដេកលក់ដូចមុនហ៊ុយឡានសប្បាយចិត្តដែលឃើញកូនស្រីញញឹមម្នាក់ឯងនាងបាក់កង្ហាហើយរកភួយស្ដាងមកដណ្ដប់ឲ្យមុននឹងដើរទៅផ្ទះបាយដើម្បីធ្វើអាហារពេលល្ងាចរងចាំនាងមិនដឹងថាហ្វីនីទៅណាហើយមកវិញយ៉ាងម៉េចតែពេលឃើញមកកូនស្រីហៅក៏សប្បាយចិត្តខ្លាំងទើបមិនគិតច្រើនរឿងនេះទៀតតែហ៊ុយហ្វិនត្រឡប់មកដល់ផ្ទះក៏ស្លាំងកាំងបន្តិចតែបន្តមកក៏បដូរជារំភើបចិត្តព្រោះបែបនេះគឺស្មើនឹងថាអ៊ីមែលដែលមកខាផ្ញើមកវាជាការពិតព្រះម្ចាស់រូបសង្ហាកំពុងតាមរកសិនដឺរ៉ាឡាអីចឹងឬហ៊ុយហ្វិនសាច់ប្រសាមចិត្តយកទូរស័ព្ទមកឆែកអ៊ីមែលម្ដងទៀតតែមិនឃើញមកខាផ្ញើអ្វីមកបើបែបនេះខ្ញុំគឺជាបងស្រីចិត្តអាក្រក់ហើយហ៊ុយហ្វិនងូរងំម្នាក់ឯងមករបស់នាងក៏ផ្លាស់ប្ដូរមួយរំពេចទៅលើសំឡេងរបស់ម្ដាយក៏មិនជ័យលើកពេកហ៊ុយហ្វិនប្អូនកំពុងគេមិនឃើញទេឬឆ៎មែនហើយហ្វីនីវាគួរឲ្យស្លាញ់នាងងាកមកចាញ់ហើយមិនបានចាប់អារម្មណ៍អ្វីទៀតតែដើរចូលបន្ទប់ទឹកជំនួសវិញពេលហ្វីនីភ្ញាក់ទៅឃើញរឿងរ៉ាវជាច្រើនដែលមិនស្មានថាខ្លាចជាបែបនេះគឺអាចមិនមកផ្ទះទៅខ្ញុំផ្ញើអ៊ីមែលទៅប្រាប់បែបនោះហ៊ុយហ្វិនប្រាប់ពេលហ្វីនីសួរថាហេតុអ្វីបានជួយហ៊ុយឡានមើលទៅធម្មតាមិនដូចអ្នកជំងឺសឹមអីតែបន្តិចពួកគេទាំងពីររៀបចំតុអាហារហើយលាងចានខណៈដែលហ៊ុយឡានសម្រាកបន្ទាប់ពីមកពីលក់ដូរក្នុងផ្សារតាំងពីព្រលឹមតែបងគួរប្រាប់ថាម៉ាក់ឈឺធ្ងន់នៅជាកាក់ដាក់បដាសាហ្វីនីនិយាយដល់ការមិនពេញចិត្តហើយមើលមុខបងស្រីដល់ការរុករឿងនាងបញ្ញាប់មកវិញដោយការបារម្ភខ្លាចថាម្ដាយកាត់អីខ្លាំងតែគ្រប់យ៉ាងក្រាន់តែជាពាក្យកុហករបស់បងស្រីប៉ុណ្ណោះគឺល្អជាងឯង
ហួយហ្វិនពេកមាត់មើលតាំងពីក្បាលដល់ចុងជើងរបស់ប្អូនស្រីដល់ខ្សែភ្នែកមើលងាយហ្វឺនីមានអារម្មណ៍ក្តៅមុខភេភៃនៅជាមួយគ្នាយូរទៅបដឹងច្បាស់ថាខ្សែភ្នែករបស់បងស្រីមើលមកដោយអារម្មណ៍បែបណាមានប្រឹងប្រឹងមកផ្ទះមកសបាញ់ខ្ញុំអត់ទេនាងប្រកែកមុខក៏ក្រហមងៀងមិនចូលចិត្តសម្ដីដែលមិនពីរោះរបស់បងស្រីតាល់តែសោះមែនឬចាក់បងយកខ្ញុំទៅលក់នោះលើកនេះហួយហ្វឺនខ្លាចជាអ្នករដាក់រដប់កិច្ចភ្នែកធ្វើជាមិនលឺមិនក្តៅមិនរងាធ្វើឲ្យហ្វឺនីនិយាយអ្វីមិនចេញបងលក់ខ្ញុំតែបើខ្ញុំមិនធ្វើបែបនោះមកប្រកាសជាស្លាប់ពេលស៊ូមិនបានហួយហ្វឺនតែងតែយករឿងគុណបានរបស់ម្ដាយមកអាងរហូតព្រោះដឹងច្បាស់ថាហ្វឺនីធ្វើអ្វីមិនបានទើបនិយាយបែបនេះតែវាក៏ល្អមិនមែនឬឯមើលទៅសិចសិចផ្អែមល្ហែមជាមួយអាមុខសង្ហាម្នាក់នោះបងកំហាយគេថាអាហ្វឺនីធ្វើសម្លេងមិនពេញចិត្តហួយហ្វឺនក៏សាច់លឺលឺទុកការងារផ្ទះឲ្យប្អូនស្រីហើយប្រឹងដាក់កិច្ចឃើញទេឯលោកមនុស្សប្រងើបក្បាលមិនរួចនៅជាមួយគេយូរថ្នាក់នេះអាមនេះគ្មានកូនខ្លះទេឬនិយាយចាប់ហ៊ុយហ្វិនក៏សាច់ខណៈដែលហ្វីនីមកក្រហមងៀងទាំងខឹងទាំងខ្មាស់ដែលបងស្រីមើងងាយម៉ាក់នឹងថាយ៉ាងម៉េចបើឯងមានកូនគ្មានប្តីហ៊ុយហ្វិនជាសត្វដែលកំណាច់ហើយដាក់កិច្ចទៅបន្ទប់ដេករបស់ខ្លួនទុកឲ្យហ្វីនីយំនៅផ្ទះបាយដែលការភ័យខ្លាចនឹងឈឺចាប់ឈឺគត់មែននឹងជួយទឹកភ្នែកឲ្យដកដង្ហើមចូលជ្រៅជ្រៅដើម្បីរងាប់កំហឹងនឹងការឈឺចាប់របស់ខ្លួនខ្ញុំមិនគួរមកវិញសោះវាអាចខុសចំពោះម្ដាយចង់ដែលធ្វើខ្លួនដូចមនុស្សរមើគុណមិនតបស្នងគុណបានរបស់ហ៊ុយឡានតែពេលនេះហ្វីនីចង់នៅធ្វើមករឹសធំហាក់ដោយប្រសាទរបស់លីអនហាន់សែនច្រើនជាងអ្វីទាំងអស់ព្រោះទោះជាវាមើលទៅធំគួរឲ្យខ្លាចតែវាក៏កក់ក្ដៅច្រើនជាងពេលបាននៅជាមួយអេវ៉ានិងម៉ាខេមិនដឹងសោះថាហ៊ុយហ្វិនកំណាច់មិនឈប់បែបនេះដឹងថាបងស្រីមិនដឹងច្បាស់ជាមានគោលបំណងអ្វីម្យ៉ាងទៅហៅនាងមកវិញក្រាន់តែមិនដឹងថារឿងនោះវាគឺជារឿងអ្វីឲ្យប្រកាសម៉ាខេខ្ញុំនឹកលើហ្វីនីភ្ញាក់តាំងពីព្រលឹមតាមម្ដាយទៅផ្សារព្រោះហ៊ុយឡានជាអ្នកលក់បន្លែក្នុងផ្សារដែលទទួលបន្លែមកលក់បន្តដល់គ្មានអ្នកចាប់អារម្មណ៍ហ៊ុយហ្វិនព្រោះដឹងច្បាស់ថាទោះយ៉ាងណាអ្នកម្ខាងទៀតមិនគិតផ្លាស់ប្ដូរច្រឹកស្រាប់ទាំងហើយទើបមានអារម្មណ៍ខ្លាចរអាមិនចង់រញ៉េរញ៉ៃជាមួយហ៊ុយហ្វិនធ្វើដល់ថ្នាក់នោះផងឬហ៊ុយឡាននិយាយដល់ត្រង់មិនបានទាំងឈឺចាប់និងខឹងកូនស្រីបង្កើតមិនស្មានថាកូនស្រីហ៊ានកុហករឿងអាក្រក់អាក្រក់ដល់បីសុំលុយពីប្អូនបែបនេះហ្វីនីមិនហ៊ានប្រាប់រឿងដែលត្រូវបោកឲ្យទៅថតឈុតស្រាប់ស្រាននឹងត្រូវលក់បន្តទៅបរទេសព្រោះត្រឹមប៉ុណ្្នឹងនេះជាម្ដាយក៏កាត់ទុកខ្លាំងណាស់ទៅហើយតាំងចិត្តថានឹងមិនលងជឿបងស្រីទៀតទេវាមិនគិតរកការងារធ្វើខ្លួនឯងខ្លះទេឬម៉ាក់គិតស្រាប់ហើយថាយកលុយច្រើនថ្នាក់នោះមកពីណាចេញថ្លៃព្យាបាលឲ្យម៉ាក់ហើយក៏យកទៅចាយដល់លេខផ្ដេសផ្ដាស់បែបនោះទៀតនេះជាម្ដាយដកដង្ហើមធំមិនចង់ជឿថាកូនស្រីដែលចិញ្ចឹមផ្ទាល់ដៃរបស់ខ្លួនខ្លាចជាបែបនេះទាំងដែលចិញ្ចឹមដោយហ្វីនីគ្រប់យ៉ាងមិនចេះសត់ថាហេតុអ្វីទៅហ៊ុយហ្វិនខ្លាចជាមនុស្សបែបនោះបានតាមតែគេទៅមកយើងកុំខ្វល់ជាមួយបងហ្វិនទៀតអីទោះជានាងស្មោះត្រង់នឹងស្រឡាញ់ក្រុមគ្រួសារខ្លាំងប៉ុណ្ណាតែបាត់ពិសោធន៍ដ៏ខូចខើបង្រៀនឲ្យហ្វីនីចងចាំថាមិនគួរលងជឿហ៊ុយហ្វិនទៀតដាច់ខាតតែថាការៈរបស់ម៉ាក់ប្រសាហើយឬហ្វីនីអត់បារម្ភមិនបានសួរបញ្ជាក់ដដែលៗម៉ាក់មិនអីទេហ្វីនីពេលនេះជាសះស្បើយមកធ្វើការដូចដើមហើយតែបងឯងនឹងហើយមួយថ្ងៃមួយថ្ងៃមិនគិតធ្វើស្អីហើយកាន់តែនិយាយកាន់តែហត់ចិត្តហឺឡាដកដង្ហើមធំចង់ឲ្យកូនស្រីធ្វើដូចហ្វីនីបានពាក់កណ្ដាលក៏ល្អបន្តែទៀតខ្ញុំនឹងធ្វើការហើយជួយម៉ាក់អូកូនហ្វីនីឯងមិនមែនជាកូនបកាត់របស់ម៉ាក់តែបែរជាមើលថែម៉ាក់ល្អជាងហ៊ុយហ្វិនទៅទៀតហើយនេះជាម្ដាយដកដង្ហើមធំទៅហ្វីនីលូកដៃទៅចាប់ដៃរបស់ម្ដាយចាប់ដើម្បីលួងលោមម៉ាក់ជាម៉ាក់របស់ខ្ញុំមិនថាយ៉ាងណាម៉ាក់គឺជាម៉ាក់របស់ខ្ញុំ
ម៉ាក់ស្រឡាញ់ឯងហ្វីនីខ្ញុំក៏ស្រឡាញ់ម៉ាក់ដូចគ្នាបានលើបែបនោះហួយឡានក៏ញឹមស្រស់សម្លឹងមើលកូនចង់ដល់ការអាណិតស្រឡាញ់ទោះជាមិនចង់ប្រៀបធៀបហ្វីនីជាមួយហួយហ្វិនតែវាក៏អត់គិតបែបនោះមិនបានពេលចង់សួរថាកន្លងមកទៅរស់នៅឯណាហើយបែបណាតែឃើញកែភ្នែករបស់ហ្វីនីសកសាននៅអង្គុយរៀបចំបន្លាយយ៉ាងស្ងៀមស្ងាត់ទើបមិនហ៊ាននិយាយអ្វីគិតថាប្រហែលជួបរឿងមិនល្អគួរសមហើយដែលអាចខឹងរៀលដាដល់ហ៊ុយហ្វុនដែលធ្វើដាក់ប្អូនស្រីបែបនោះមកក៏ហ៊ុយហ្វុនមិនដូចហ្វីនីខ្លះហាត់អីទៅមិនថាគិតយ៉ាងម៉េចក៏ចម្លើយមិនបានទើបហ៊ុយឡានឈប់គិតរឿងរបស់កូនស្រីច្បងហើយបបួលគ្នានិយាយរឿងផ្សេងតែថាមកវិញបែបនេះចោះការងាររបស់ឯងហ៊ុយឡានសួរធ្វើឲ្យហ្វីនីភាំងបន្តិចនាងនឹកដល់ស្វាមីកំណាច់ភ្លាមដឹងថាពេលនេះមកខាកំពុងមួម៉ៅខ្លាំងប៉ុណ្ណាយ៉ាងម៉េចឬហ្វីនីនៅចម្លើយសួរបញ្ជាក់ពេលហ្វីនីស្ងាត់ម្ដងទៀតអើប្រហែលមិនអីទេខ្ញុំមកផ្ទះវិញប្រហែលនៅជាមួយម៉ាក់រហូតមិនបានទៅណាទេនាងប្រាប់ដល់សម្ដីសោកសៅប្រកាសណាស់ថាខូចចិត្តដែលត្រូវឃ្លាតឆ្ងាយពីគេជារៀងរហូតតែមិនយូរមិនឆាប់វាកងតកាត់ឡើងនៅថ្ងៃណាមួយឲ្យវាឆាប់បែបនេះគឺល្អដូចគ្នាមិនយូរទេប្រហែលកាត់ចិត្តពីគេបានហ្វីនីគិតបែបនោះហើយក៏រៀបចំបន្លាយបន្តហួយឡានដឹងថាកូនស្រីប្រហែលជាមានរឿងអ្វីម្យ៉ាងកាត់ឡើងអំឡុងពេលធ្វើការនៅបរទេសចង់ដឹងថាវាជារឿងស្អីតែបើសិនជាសួរប្រហែលមិនបានចម្លើយងាយងាយទេតើបចាំឲ្យនាងជាអ្នកប្រាប់ដល់ខ្លួនឯងអាហ្វីនីមកវិញហើយឬមកបន្លាយដល់ស្គាល់ហ្វីនីដើរមកសួរបន្តពីសម្លឹងមើលចង់យូថាជាស្រីតូចមែនឬអត់ចាស់មកវិញហើយនាងញញឹមស្រស់សប្បាយចិត្តដែលបានមកផ្ទះម្ដងទៀតតែចិត្តមួយក៏នឹកដល់ស្វាមីយ៉ាងខ្លាំងអាចចង់យកបន្លាយឲ្យខ្ញុំបន្តិចយកខាត់ណានឹងតកួនចាស់បាននាងយករបស់លក់ដល់ភាពរហ័សរហួនខ្សែភ្នែករបស់ម្ដាយក៏មើលដល់ការអាណិតចង់ឲ្យហ៊ុយហ្វិនខ្លាចជាមនុស្សឧស្សាហ៍រហ័សរហួនបានត្រឹមពាក់កណ្ដាលហ្វីនីខ្លះតែវាប្រហែលជាមិនអាចទៅរួចមនុស្សយើងប្រហែលបដិសេធមិនបានងាយងាយនោះទេឯងទៅតែម្ដងសម្រាប់បន្តិចដែរទេហ៊ុយឡានសួរពេលអ្នកមកទិញបន្លែលេខសើមានហើយតែហ្វីនីនៅតែរៀបចំបន្លែដូចកំពុងព្យាយាមរករឿងឲ្យខ្លួនឯងរវល់គ្រប់ពេលដើម្បីឲ្យមានចិត្តគំនិតមានសមាធិមិនអីទេម៉ាក់ខ្ញុំមិនបានងងុយមិនបានហត់អីឯងក៏ហក់ម៉ាក់បានសៀវនេះតែក៏ហក់ខ្លួនឯងមិនបានទេមិនដឹងឬថាទឹកមុខរបស់ឯងល្វើយខ្លាំងប៉ុណ្ណាអ្នកជាម្ដាយលើកដៃជូតញើសឲ្យយ៉ាងយកចិត្តទុកដាក់ហើយសពដែលនោះវាប៉ះទង្គិចបេះដូងរបស់នាងយ៉ាងខ្លាំងមែនឯងក៏ហក់ខ្លួនឯងមិនបានទេនាងក្រមុំដាស់ទើងខ្លួនឯងហើយចាប់ផ្ដើមដឹងចិត្តខ្លួនឯងកាន់តែច្រើនឡើងហ្វីនីមានអាការៈល្វើយព្រោះសម្រាប់មិនគ្រប់បន្ទាប់ពីធ្វើដំណើរឆ្លងទ្វីបឆ្លងសមុទ្រពីរមកខាងនៅពិភពលោកដូច្នេះទើបនាងឈប់លក់បន្លែដើម្បីមកសម្រាប់នៅផ្ទះវិញផ្ទះរបស់នាងនៅមិនឆ្ងាយពីផ្សារប៉ុន្មានដើមមិនប្រមាណក៏មកដល់ហើយចាំម៉ៃហ៊ុយហ្វិនមិនតន់មកវិញហើយយប់នេះក៏ប្រហែលមិនមកវិញដែរព្រោះព្រឹកមិញប្រាប់ថានឹងទៅដល់លេងយប់ជាមួយមិត្តភ័ក្តិនៅកន្លែងធ្វើការគ្មានអ្នកណាថាអ្វីព្រោះនាងក៏អាយុច្រើនហើយសមគួរនឹងមើលថែខ្លួនឯងបានតែហ្វីនីក៏អត់សង្ស័យមិនបានថាបងស្រីយកលុយពីណាមកចាយខ្ជិលខ្ជិលបានក្នុងពេលដែលផ្ញើសារតាមអ៊ីមែលប្រាប់ថាពេលនេះខ្វះខាតហើយការដែលឲ្យនាងត្រឡប់មកវិញក៏ប្រហែលជាគ្មានរឿងអ្វីច្រើនជាងការបង្ខំឲ្យទៅថតមកដែរហើយក៏យកលុយមួយចំនួនទៅប្រើនាងដកដង្ហើមធំបន្ទាប់ពីនេះប្រហែលជាត្រូវបដូរច្រឹកឲ្យរឹងមាំមិនតាមចិត្តបងស្រីច្រើនទៀតទេមិនចឹងអាចនឹងត្រូវបោកលក់ម្ដងទៀតហើយក៏ប្រហែលជាមិនសំណាងល្អដោយការដែលជួបម៉ាក់ខា
និងអេវ៉ានោះទេពេលនេះនាងច្បឹកច្បល់គិតដល់តែរឿងរបស់ម៉ាខានិងអេវ៉ារហូតដល់មានអារម្មណ៍ឈឺក្បាលមិនដឹងថាត្រូវសុំទោសយ៉ាងម៉េចនាងដកដង្ហើមធំជាច្រើនដងមុននឹងសម្រេចចិត្តបើក notebook ចាំបានថាឈ្មោះនៅក្នុងមុខជំនួយរបស់អ្នកកំឡោះគឺលីអនហាត់សែនទើបតាំងចិត្តផ្ញើអ៊ីមែលទៅទីនោះហើយសរសេរថាជូនចំពោះអេវ៉ាដោយផ្ទាល់ចាំមិនយូរប្រហែល notebook ក៏ត្រៀមសម្រាប់ធ្វើការនាងចូលប្រើសើដើម្បីស្វែងរកទិន្នន័យរបស់ម៉ាខាហើយក៏នឹកឃើញអ្វីម្យ៉ាងទើបសេចក្តីព័ត៌មានរបស់គេមុនម៉ាខាលីអនហាត់សែននៅក្របំអាចឈ្មោះរបស់គេខ្សឹបខ្សឹបបន្តមកទិន្នន័យរបស់ម៉ាខាក៏បង្ហាញនៅចំពោះមុខមានមនុស្សស្រីជាច្រើនចាំរងគេសឹងទៅគ្រប់រូបមានពិធីជប់លៀងពេលជប់មើលទៅសប្បាយបំផុតដែរមិនធ្លាប់ឃើញទើបចាប់ផ្ដើមយល់ថាហេតុអ្វីទើបអេវ៉ាមិនពេញចិត្តហើយចង់ឲ្យគេរៀបការរូបភាពនៅយូហៃមិនមែនប៉ុណ្្នេះទេវិញព្យាយាមលួងលោមខ្លួនឯងព្រមទទួលថាទាំងខូចចិត្តទាំងភ័យផ្អើលចំពោះរូបភាពដែលឃើញអ្នកដកដង្ហើមចូលសួតរំងាប់ភាពភ័យខ្លាចនិងអន្តរសាតែក៏คลิกមើលរូបភាពរបស់គេបន្តជឿរឿយលើកនេះនាងនិយាយអ្វីមិនចាញ់ព្រឹកឃើញរូបភាពថាបគ្នារបស់គេនៅស្អាតស្អាតបេះដូងឈឺចាប់ដោយត្រូវបន្លាចាក់ដាំទ្រូងទីបំផុតនាងក៏ជ្រើសរើសសិយប្រមានរបស់ម៉ាខាដល់ការកំណត់ពេលវេលាក្នុងអាទិត្យនេះនៅតែមានរូបភាពរបស់គេនៅស្អាតស្អាតជាច្រើនបង្ហាញទាំងការផឹកស៊ីមើលទៅដូចជាផ្លេកបើល្បីឈ្មោះមានស្រីស្រីចាំរោមម៉ាខានាងរលីងរលងទឹកភ្នែកយល់ហើយថាហេតុអ្វីទើបអេវ៉ាមើលនាងក្នុងផ្លូវមិនល្អកាលពីដំបូងព្រោះមនុស្សស្រីគ្រប់គ្នាដែលនៅក្បែរគេមើលទៅសុទ្ធតែលុយឆាយស្រឡាញ់ការសប្បាយមួយឆាមួយឆាគ្មានចិត្តស្មោះត្រង់ចំពោះគ្នាកាន់តែឃើញកាន់តែឈឺចិត្តទើបជ្រើសរើសបិទវាចោលហើយក៏រកអាស័យឋានរបស់គេឃើញនៅទីបំផុតតាំងចិត្តសរសេរឲ្យអេវ៉ាមុនគិតថាសម្រាប់ចិត្តត្រូវហើយដល់ត្រឡប់មកតៃវ៉ាន់ព្រោះបើបានឃើញរូបភាពអស់នោះផ្ទាប់ភ្នែកពេលនៅទីនោះនាងប្រហែលជាធ្វើចិត្តមិនបានទេហើយពេលដែលបើកអ៊ីមែលនោះឯងនាងក៏បានឃើញសារនៃការសន្ទនារបស់ហ៊ីហ្វុននៅម៉ាខាសទើបភាពអន្តរសាក្នុងចិត្តត្រូវរលាយបាត់ពេលដឹងថានាងកំឡោះនឹងមកតាមនៅតៃវ៉ាន់ក្នុងរយៈពេល2ថ្ងៃនេះលោកមករកខ្ញុំហ្វីនីរងូរងក្រាន់តែឃើញទូអសក៏បានដឹកឃើញមុខម៉ាខាសវាជំរុញទឹកភ្នែកវាជំរុញឲ្យទឹកភ្នែកនាងហូរបានយ៉ាងងាយធ្វើយ៉ាងម៉េចល្អម៉ាខាសខ្ញុំខឹងលោកខ្លាំងហ្វីនីមិនបដិសេធថាពេលនេះទាំងស្រឡាញ់ទាំងគុំស្វាមីកំដាច់ខ្លាំងប៉ុណ្ណាតែក៏សប្បាយចិត្តបើបានជួបគេម្ដងទៀតធ្វើឲ្យខ្ញុំឃើញទៅម៉ាខាធ្វើឲ្យខ្ញុំឃើញថាលោកត្រូវការខ្ញុំដូចតែខ្ញុំត្រូវការលោកនាងញញឹមទាំងទឹកភ្នែកមិនដឹងថាត្រូវធ្វើខ្លួនយ៉ាងម៉េចល្អពេលបានជួបមុខគេម្ដងទៀតយ៉ាងម៉េចហ៊ុយហ្វិនផ្លែតង់ទីមួយក្បាលនេះថ្ងៃណាឲ្យជឿនលៀងមិត្តរួមការងារសួរហ៊ុយហ្វិនខណៈដែលកំពុងផឹកស៊ីរំរែកជាមួយគ្នាយ៉ាងមានក្តីសុខនៅក្នុងក្លឹបដោយសារនាងកិច្ចវេះបាំងផ្លែតង់ទីជិតមួយអាទិត្យទៅហើយតម្រាំតែជួបទៅទីភ្លាមពេលដែលបបួលមកដើរលេងនៅក្លឹបអឺហ៊ុយហ្វិនដាក់ការស្រាច់ចុះនិងនិយាយរដាក់រដប់មែនហើយនាងដេញបានលុយហើយចង់កិច្ចឬយ៉ាងម៉េចជូណានិយាយធ្វើឲ្យខ្សែភ្នែករបស់គ្រប់គ្នាសម្លឹងទៅរៀងថត់របស់ហ៊ុយហ្វិនខ្ញុំមិនកិច្ចទេនាងនិយាយមានអាការៈក្តៅខ្លួនបន្តិចនាងចង់ឲ្យមិត្តភក្តិភ្លេចរឿងនេះតែប្រហែលមិនបានពេលគ្រប់គ្នាសម្លឹងមើលមកដែលការចង់អាឃាតលុយមិនមែនតិចទេខ្ញុំក៏មិនកិច្ចវេះដែរហើយធ្វើការនៅកន្លែងតែមួយថែមទាំងផ្ទះខ្ញុំនៅឯណាពួកនាងក៏ស្គាល់ហ៊ុយហ្វិនដោះសារធ្វើឲ្យមិត្តផ្សេងទៀតមើលមកដាក់ការមិនពេញចិត្តអញ្ចឹងដើមខែនឹងអស់លុយមកហើយខែក្រោយក្រោយដែរបានលឺហើយហ៊ុយហ្វិនក៏ហូចញើសព្រោះវាមិនមែនគ្រាន់តែមួយខែប៉ុណ្ណោះទេតែនៅសល់ច្រើនខែទៀតដែលត្រូវបង់ថ្លៃតុងទីនព្រោះនាងបានទទួលលុយមុនអ្នកដតីទៅហើយកម្មកិតថារួចខ្លួនហ៊ុយហ្វិនមិនចឹងខ្ញុំអញនឹងជួលអ្នកដែរទៅទួលទៀបបំណុលកថាបានជិនលៀងធ្វើសម្លេងរឹងហ៊ុយហ្វិនក៏សាច់បន្លំទាំងដែលខ្លួនទៅជិះស្រេមហើយរាងកាយក៏ជោកដែរញើស
ខ្ញុំមិនគិតទេមិនគិតក៏បងឡើយទេសម្រាប់ថាយកបំផិតគឺឋានស្អែកជូណាកំណត់ទោសធ្វើឲ្យហួយហ្វិនងក់ក្បាលញាប់ស្អែកដើម្បីឲ្យមិត្តទុកចិត្តថាប្រកាសជាមិនគិតតែរឹកពីនោះធ្វើឲ្យមិត្តផ្សេងទៀតមិនពេញចិត្តព្រោះវាប្រាប់ឲ្យដឹងថាពេលនេះហួយហ្វិនមិនតាន់មានលុយមកបងសម្រាប់អីចេះយ៉ាងចេញហុចកែស្រាក់ឲ្យហួយហ្វិនអ្នកមកខាងទៀតក៏ទទួលយ៉ាងគេអាយមានប្អូនស្អាតស្អាតជានារីមកដែរមិនអញ្ចឹងហួយហ្វិនភាំងហើយគិតតាមហ្វីនីដែរយ៉ាងចេញនិយាយនោះស្អាតនឹងទន់ភ្លន់ខ្លាំងណាស់ហើយធ្លាប់ធ្វើជានារីម៉ូដែលឲ្យទស្សនាប់ដែរយូរវ័យជាច្រើនច្បាប់ដែរហើយទីបំផុតក៏លក់ឲ្យអ្នកផ្សេងដែរមកតាកតឹងទិញដែរមិនដឹងថាពេលនេះប្អូនស្រីកំពុងគិតអ្វីព្រោះមិនបាននិយាយដល់រឿងថតមកដែរឈុតទន្សាយតូចនោះសោះហើយភាពស្ងៀមស្ងាត់នេះហើយដែលវាមើលទៅគួរឲ្យខ្លាចដែរប្រាប់មិនត្រូវមែនហើយអូថាប្អូនស្រីជាទូឯល្បីអាចចង់សុំខ្ចីលុយប្អូនស្រីមកបង់ថ្លៃតឹងទិញសិនទៅនិយាយចប់ជូណាក៏សើចធ្វើឲ្យអ្នកដទៃទៀតនាំគ្នាសើចតាមមានត្រឹមតែហួយហ្វុនម្នាក់ប៉ុណ្ណោះដែលខ្លួនទៅជាស្រេមដឹងច្បាស់ថាបើនៅតែគ្មានលុយមកបង់ថ្លៃតឹងទីនទេនាងប្រកាសជាបានក្តៅក្រហាយខ្ញុំនឹងយកមកឲ្យខាន់ស្អាតនាងលើបទឹកមាត់ហើយសួរបន្តដល់ភាពទន់ភ្លន់ណាបានមែនទេបានប្រកាសជាបានជើងហួយហ្វុនស្រីស្អាតជឿនលៀងនិយាយត្រឹមតែប៉ុណ្ណឹងហើយក៏តាមដល់ខ្សែភ្នែករបស់អ្នកដទៃដើមមើលមកមិនយូរប៉ុន្មានគ្រប់គ្នាក៏ចេញទៅបង្ហាញក្បាច់រាំលើ floor ទុកឲ្យហួយហ្វុនដកដង្ហើមធំពាក្យថាស្រីស្អាតនោះវាមិនមែនជាពាក្យសរសើរតែវាជាពាក្យដាស់តឿនច្រានជាងអើយអ្នកដកដង្ហើមធំហើយចាប់ផ្ដើមដើរគេចចេញពីក្លឹបប្រណិតព្រមទាំងលើកទូរស័ព្ទមកមើលតាំងចិត្តតេតងទៅរកម៉ាខាសនាងផ្ញើអ៊ីមែលមួយច្បាប់ដើម្បីសុំចម្លើយដែលច្បាស់លាស់ថាមកដល់តៃវ៉ាន់ពេលណានឹងបានរកផ្លូវយកលុយពីប្អូនមកមើលម្នាក់នោះតែអ្នកមកខាងទៀតមិនព្រមឆ្លើយមិនដឹងថាកំពុងធ្វើការឬធ្វើអ្វីឲ្យប្រកាសស្រីល្ងងជាងហួយហ្វិនអញគួរតែសុំលេខទូរស័ព្ទគេមកហួយហ្វិនចែកខ្លួនឯងតែពេលនេះវាប្រហែលធ្វើអ្វីបានល្អជាងនេះមិនបានទេត្រូវតែគិតរកផែនការផ្សេងដើម្បីរកលុយមកបង់ថ្លៃតង់ទីនដែលនៅជពាក់គេសិនអើវាថតមកដែរទៀតល្អដែរទេអោះអត់ទេមិនល្អហ្វីនីប្រកាសជាមិនប្រាំហួយហ្វិនគិតសពគ្រប់ខណៈដែលកំពុងដើរទៅផ្ទះគិតទៅដល់ពេលដែលមានមនុស្សតេតឹងមកទិញហ្វីនីហើយក៏គិតដល់ចវាយរបស់ខ្លួនលូឆាំងពីវជាចវាយរបស់នាងដែលមានឈ្មោះថាជាព្រះនារីចាស់ព្រឹលដែលលោកលាន់កូនចៅស្រីស្រីគ្រប់ពេលលើកលែងតែនាងម្នាក់តែដឹងព្រោះមិនបានស្អាតដូចស្រីផ្សេងទើបរួចខ្លួនបានរហូតណាហើយចាស់យ៉ាងណាក៏ឯងលក់ខ្លួនរួចហើយហ្វីនីហួយហ្វិនរងូរងោម្នាក់ឯងដែលយល់ថាហ្វីនីមានកិច្ចសន្យាជាមួយម៉ាខាភ្លេចឲ្យឈឹងទៅថាក្នុងអ៊ីមែលនោះម៉ាខាប្រាប់យ៉ាងច្បាស់ថាគេជាស្វាមីរបស់ហ្វីនីអឺចវាយសំតោដែរទៅពេលនេះចវាយរវល់ដែរទេយ៉ាងម៉េចតែហួយហ្វិនបើគ្មានទរៈអីសំខាន់នាងប្រកាសជាដឹងគ្នាខ្ញុំដេកហើយមិនដឹងឬបារះចំណាស់កុំហោថ្លាប់ប្រាប់ហើយថាក្រៃម៉ង10យប់នឹងមិនទទួលទ្រព្យសម្បត្តិអ្នកណាទាំងអស់តែកែចាំបាច់ត្រូវទទួលក្រៃលោមានការងារបន្តច្បាយនៅចាប់បានប្អូនស្រីរបស់ខ្ញុំដែរទេហួយហ្វិនសួរទៅខ្លាចរអាព្រោះអារម្មណ៍របស់ច្បាយពេលនេះប្រហែលមិនល្អប៉ុន្មានទេប្អូនស្រីឆាងពេលរងូរងោបន្តពេលនោះក៏ងើបចុះពីក្រែយ៉ាងប្រឹងប្រយ័ត្នដែលភេជាកំពុងដេកលក់គឺហ្វីនីនោះអីបើច្បាយចាប់អារម្មណ៍ខ្ញុំនឹងផ្ញើរូបថតទៅឲ្យហើយច្បាយជួយឆ្លើយផងថានៅត្រូវការដែរទេរេត្រីសុស្ដីសំតើដែលរំខានពេលសម្រាប់និយាយចាប់ហួយហ្វិនក៏ចាច់បិទមុននឹងផ្ញើរូបថតរបស់ប្អូនស្រីចូលទូរស័ព្ទរបស់ច្បាយភ្លាមនៅទីបន្ទប់ឆាងពីវក៏បានទទួលរូបថតរបស់ហ្វីនីស្រីតូចមើលទៅរៀបសារទន់ភ្លន់រហូតដល់សឹងតែភ្លេចដកដង្ហើមទៅហើយក៏ចុចលុបរូបនោះចេញពីទូរស័ព្ទមិនចង់ឲ្យភេជាចាប់បានថាគេមានស្រីស្រាវគ្រី
បន្តពីនោះក៏ផ្ញើសារទៅឲ្យហ៊ុយហ្វិនខ្លីៗថាអូខេស្អែកជួបគ្នានៅស្ថានភាពដំណាក់អតិថិជនពេលថ្ងៃត្រង់ឆាងពេលសឹងតតាមមិនបានត្រូវការស្រីស្អាតស្អាតដែលមានមន្តស្នេហ៍ស៊ីស៊ីបែបនេះយូរហើយគេញញឹមលាកកំនួយពេលឃើញសារតបមកវិញរបស់ហ៊ុយហ្វិន20000ដាច់ទោះជាតម្លៃខ្ពស់តែឆាងពីវព្រមចំណាយមិនកំណត់ដើម្បីសម្រាប់ដៃយូរយូរម្ដងទើបបានជួបអូខេជួបគ្នាស្អែកហ៊ុយហ្វិនតបព្រមទាំងញញឹមចាំងកំណាច់ឃើញផ្លូវដាក់យកបានលុយពីប្អូនស្រីហើយហើយស្រួលមិនស្រួលអាចនឹងបានឡើងប្រាក់ខែទៀតផងជួយមិនបានទេហ្វីនីអាចចង់មកបន្តខ្ញុំមិនបានថ្ងៃបន្តនៅទីបំផុតហ្វីនីក៏ឃើញឯកសារដែលហ៊ុយហ្វិនផ្លិចយកទៅហើយយកវាមកមើលបន្តពីនោះក៏និយាយទូរស័ព្ទបន្តឃើញហើយជួយយកមកឲ្យនៅក្រុមហ៊ុនបន្តិចបានទេហ៊ុយហ្វិនសួរហើយរងចាំចម្លើយដល់ការផ្ដោតអារម្មណ៍នៅចិត្តដល់ពេលណាត់ជាមួយឆាងពីវហើយខ្លាចថាមិនតាន់តាមដែលបានយល់ព្រមគ្នាស្អីគេណែជួយយកមកឲ្យនៅកន្លែងធ្វើការបន្តិចខ្ញុំនៅធ្វើការនៅឡើយនាងធ្វើសម្ដីហាក់ដោយរវល់ខ្លាំងដើម្បីឲ្យអ្នកមកខាងទៀតបានអាណិតនិងព្រមមកដល់កន្លែងធ្វើការណាណាណាជួយបន្តិចតើហ្វីនីដកដង្ហើមធំព្រោះនាងក៏មិនបានមានចំណាយដឹងលឺអ្វីដែរមួយចំណាយក៏មិនចង់ពាក់ព័ន្ធជាមួយហ៊ុយហ្វិនច្រើនជាងនេះក៏បានណែណែឲ្យកូនចានហ្វីនីខ្ញុំផ្ញើអាសេឋានឲ្យតាមសាហ៊ុយហ្វិនសាក់អាក់អាយសើក៏ក្អិចដល់ការសប្បាយចិត្តពេលប្អូនស្រីចាប់អន្ទាក់ព្រមទាំងមិនភ្នែកដាក់ឆាងពីវដណ្ណាំគ្នាចេញពីកន្លែងធ្វើការប្រឹងទៅនិយាយការងារជាមួយអតិថិជនខាងក្រៅតាមធម្មតាបានកាហើយបានហើយហ៊ុយហ្វិនសាច់ព្រមទាំងសម្លឹងមើលមុខរបស់ច្វាយដាក់ការសង្ឃឹមទុកសូមឲ្យបានស្រីមកស្រាប់ម្នាក់នេះទៅចាស់ខ្ញុំមិនចេញលុយឲ្យមិនខាត់ឆាងពីប្រាប់ដល់សម្ដេចស្មៅសង្ឃឹមទុកមិនខុសពីហ៊ុយហ្វិនយ៉ាងណាក៏ប្រកាសជាមកនាងនិយាយដាក់ការជឿជាក់នឹងទៀងកបមកមើលពេលមានគេតេចូលសូមអនុញ្ញាតបន្តិចច្វាយនាងសូមអនុញ្ញាតពីឆាងពីព្រោះនៅក្នុងចិត្តដាជនតែមួយពេលចាច់ទទួលទូរស័ព្ទក៏និយាយដល់សម្ដែងស្រស់ស្រាយដាក់ភ្លាមចាជើងហ៊ុយហ្វិនកំពុងនិយាយនាងនិយាយហើយក៏ចាំស្ដាប់តែមិនបានលើសម្ដែងណាតបតក្រៅពីសម្ដែងលើកដាច់ដាច់ស្ដាប់មិនដឹងរឿងហៅឡូបានលើកដែរទេនាងសួរបញ្ជាក់តែបានលើតាសម្ដែងរំខានពីសេវាប៉ុណ្ណោះហៅឡូលោកប្រហែលច្រឡំលេខអីចឹងខ្ញុំចាច់បាត់ហើយហ៊ុយហ្វិនមិនចាំស្ដាប់ចម្លើយទៅចុចបិទភ្លាមហើយងាកទៅនិយាយជាមួយឆាងពីបន្តប្រហែលតែមកច្រឡំមិនបានលើសម្ដែងអីសោះអញ្ចឹងតាមទៅវាទៅពេលនេះប្អូនស្រីរបស់នាងប្រហែលមកដល់ហើយមែនទេឆាងពីសួរដល់សម្ដែងដល់ពើពេញដល់ក្តីរំភើបឲ្យឃើញច្បាស់ប្រកាសហើយច្បាស់ហ៊ុយហ្វិនញញឹមស្រស់ហើយក៏ដាក់ចេញពីក្រុមហ៊ុនជាមួយឆាងពីដល់ការសប្បាយចិត្តពួកគេទាំងពីរនិយាយរឿងជាច្រើនហាក់ដល់តាមផ្លូវទៅដល់ស្ថានភាពដល់ណាត់ជាមួយហ្វីនីតែមិនឃើញនាងក្រមុំដល់ការអន្តរសាទៅឆាងពីបញ្ជាឲ្យហ៊ុយហ្វិនទៅតាមហ្វីនីប្រាប់ថាស្ទះផ្លូវតែចេះមកដល់ហើយនាងប្រាប់ជឿជាក់ថាយ៉ាងណាពេលនេះហ្វីនីប្រកាសជាមកព្រឹបប្អូនស្រីមិនមែនជាមនុស្សដែលធ្វើខុសសម្ដីងាយងាយឆាងពីប្រាប់ហើយក៏ញញឹមលើកកំនួយដល់គូអស្អប់ហើយច្បាយធ្វើយ៉ាងម៉េចចំពោះហ្វីនីអឺខ្ញុំមិនបានប្រាប់រឿងនេះដល់នាងទេនាងសួរដល់ការភ័យខ្លាចហើយភ្លេចគិតរឿងនេះឲ្យឆឹងជើងហ៊ុយហ្វិនអាចចាំជាល្ងងពិតមែនហ៊ុយហ្វិនគិតម្នាក់ឯងខ្លាចថាឆាងពីមិនពេញចិត្តមិនតាន់ប្រាប់អញ្ចឹងឬឆាងពីសួរបោកទៅនាងងក់ក្បាលយឺតយឺតអញ្ចឹងទៅសប្បាយខ្ញុំចូលចិត្តចាប់មកខំមនុស្សស្រីច្រើនជាងតែឆាងពីធ្វើហ៊ុយហ្វិនមានអារម្មណ៍ភ្ញាក់ផ្អើលបន្តិចហើយក៏ដូចជាញញឹមសោះក៏ក្រោះបញ្ចាញ់គ្នាធូរទ្រូងដាក់គ្មានបញ្ហារឿងនេះអណិតតាហ្វីនីដែលមិនដឹងអ្វីសោះដែលត្រូវមកជួបមនុស្សស្អាតនេះបែបនេះតែធ្វើយ៉ាងម៉េចទៅគឺពេលនេះនាងកំពុងខ្វះលុយយ៉ាងណាក៏ប្អូនស្រីជើងល្អឆ្លងកាត់មនុស្សប្រុសច្រើនហើយថែមទាំងមិនខុសពីការលក់ខ្លួនហើយវាខុសត្រង់ណាទៅចាំឲ្យផ្លែណាច្បាយម្នាក់ទេមកទៀតហើយហ៊ុយហ្វិនដកដង្ហើមធំដល់ការមួម៉ៅដែរមានអ្នកទេតាមច្រានដងហើយក៏លើកទូរស័ព្ទមកផ្អាប់ទៅជាភ្លាមចាជាងហ៊ុយហ្វិនកំពុងនិយាយនៅនាងនៅសន្តិការឬអត់ខ្ញុំតាន
អ្នកនាងតាម GPS ហើយហុយហ្វុនក៏ធ្វើភ្នែកភ្លឺភ្លឺប្រុសអ្នកម្ខាងទៀតនិយាយជាភាសាអង់គ្លេសអឺមិនជាផាឡូជាណាអ្នកសួរដល់ភាសាដែលស្ដាប់មើលទៅត្រូវខ្លះខុសខ្លះខ្ញុំគឺម៉ាខានោះអីម៉ាខានាងរងូរងោព្យាយាមរកនឹកឈ្មោះនោះថាជាអ្នកណាមកពីណាហើយក៏ចំហមាត់ថ្លុងបាក់ព្រៃធំធំពេលនៅឃើញម៉ាខាលីអនហាត់សែននាងឧទាក្នុងចិត្តដែលស្មានមិនដល់ចាប់ផ្ដើមច្បុកច្បល់មិនដឹងថាធ្វើយ៉ាងម៉េចបន្តមិនដឹងថាអ្នកនាងគឺជាម្នាក់ណាខ្ញុំមកចូលទៅរកពេលលើបែបនេះហួយហ្វុនក៏អត់ខ្លាចមិនបាននាងជ្រើសរើសចាច់បាត់រួចក៏បាត់គ្រឿងទូរស័ព្ទភ្លាមប្របាត់លើអ្នកចង់ខ្សែប្រាប់ថាមកតាម GPS ទៅភ័យខ្លាំងហើយពេលឃើញរកភីចម្លែករបស់ហួយហ្វុនឆាំងពីក៏សួរប្រុសខ្លាចថាមិនបានភ្លក់សម្រាប់ស្រីស្អាតដាច់ដូចដែលសង្ឃឹមទុកមានរឿងអីចឹងឬគ្មានអីទេគ្រប់យ៉ាងរៀបរយល្អនាងឆ្លើយព្រមទាំងលើកដៃជូតញើសដែលហូរតាមមុខទាំងដាក់កាសធាតក្នុង lobby សថាគារតែជាស្រួលច្បាស់ហើយឆាងពេលសួរនៅតែមិនទុកចិត្តរឹកពីរបស់ហុយហ្វុនមើលទៅចម្លែកចម្លែករហូតដល់មានប្រភ្នល់អ្វីមិនចាំងច្បាស់ហើយនៅពីនេះហុយហ្វុនសង្កត់សាច់ហូរពេលដែលបានឃើញរឿងទៅរបស់ប្អូនស្រីដាក់ចូលមកក្នុង lobby ស្រីតើងាកឆ្វេងងាកស្ដាប់មើលទៅជុំវិញខ្លួននៅកំពង់រឹកមើលអ្នកណាពេលបានជួបពីនេះផ្ដាល់ឆាងពេលក៏ញញឹមអង្អាចចកដល់ការពេញចិត្តដែលបានឃើញសម្រាប់នាងពេញភ្នែកទាំងគូបំភ្លេចភាពសោកស្ដាយដែរលួចលុបរូបថតយកមិនចោលយ៉ាងងាយបន្ទាប់ពីឃើញពេញភ្នែកខ្លួនឯងនោះក៏មានអារម្មណ៍ល្អហើយរំភើបជាងបានឃើញក្នុងរូបថតផ្ទៃដងហ្វីនីខានេះហ៊ុយហ្វុនក៏វិដៃព្រមទាំងហៅប្អូនស្រីហ្វីនីដាក់ទូរស័ព្ទចុះហើយដើរទៅតាមសម្លេងហៅពេលឃើញបងស្រីហើយនាងដកដង្ហើមធំព្រមទាំងទុកទូរស័ព្ទក្នុងកាបូបស្ពេកដូចដើមម៉ាកាតេមិនចោលសម្ដីសទុនសួរបន្ទាប់ពីដើរទៅជិតបងស្រីហើយអឺអស់ថ្មនាងក៏ហក់ហ្វីនីក៏មិនបានសង្ស័យអ្វីហើយឯកសារឲ្យហើយក៏ប្រុងប្រញាប់ត្រឡប់ទៅផ្ទះវិញមិនចង់ត្រិតត្រតនៅម្ដុំនោះលើការចាំបាច់ទើសទីនេះជាស្ថាគារហើយក៏ជាពេលកដាថ្ងៃចេះហ៊ុយហ្វុនប្រហែលមិនធ្វើអ្វីតែក៏ប្រុងប្រយ័ត្នខ្លួនជាងធម្មតានេះនាងហើយឯកសារឲ្យហើយថើបក្រោយមួយចំហៀនពេលមានរឿងខ្ពស់ធំរបស់បរិសម្នាក់ដែលចូលមកជិតនាងមិនទុកចិត្តអ្នកណាទាំងអស់អានក្បាលបន្តិចជាការរាក់ទាក់អ្នកមកថ្មីដែលយល់ថាជាចវាយរបស់បងស្រីបន្តទៅនោះក៏ឈានថើបក្រោយមួយចំហៀនទៀតអះនេះចវាយខ្ញុំហ៊ុយហ្វុនណែនាំឲ្យពួកគេទាំងពីរស្គាល់គ្នាហើយក៏គិតមិនចាញ់ថានឹងធ្វើយ៉ាងម៉េចដើម្បីឲ្យហ្វីនីឡើងតាមទៅចន់ខាងលើឯនេះចាំជាល្ងងមែនជាងហ៊ុយហ្វុននាងចៃខ្លួនឯងដកការមួម៉ៅផ្លេចគិតប្រការនេះថាត្រូវនាំហ្វីនីឡើងក្រេបបានយ៉ាងម៉េចដែរអ្នកម្ខាងទៀតមិនចំតាស់ដែលជឿថាហ្វីនីប្រហែលមិនធ្វើបែបនោះឆាងពីក៏ក្រហមធ្វើឲ្យនាងត្រូវនិយាយបន្តនោះឯហ្វីនីប្អូនស្រីរបស់ខ្ញុំច្បាយសួស្ដីនៅនាងទួនគេញញឹមស្រស់ហ្វីនីក៏ងក់ក្បាលទទួលតិចតិចហើយថើបក្រោយមួយជំហានទៀតមកញ៉ាំហាត់ថ្ងៃត្រង់ជាមួយគ្នាដែរទេហើយហ្វុនញញឹមលាក់កំនួយងក់ក្បាលញ៉ាំស្អីដើម្បីឲ្យប្អូនស្រីឆ្លើយយកព្រមអើខ្ញុំគិតថាកុំល្អជាងហ្វីនីបដិសេធយ៉ាងទន់ភ្លន់ដឹងហើយថាបងស្រីប្រហែលជាគ្មានចេតនាល្អតើតើណាទៅជាមួយគ្នាទៅនេះជាចង្វាយខ្ញុំហើយហ្វុនដើរទឹកសັບចិត្តប្អូនស្រីដល់សម្លេងរឹងកំព្រឹសដើម្បីបង្ខំស្រីតូចឲ្យធ្វើតាមបញ្ជាតែហ្វីនីថយចេញឆ្ងាយហើយធ្វើមុខមិនពេញចិត្តអត់ទេនាងនិយាយខ្លីៗតែច្បាស់ធ្វើហ៊ុយហ្វុនបាក់មុខហើយក៏ខ្លាចថាឆាំងពីមិនពេញចិត្តអាហាំកុំចឹងអីអឺនៅនាងទួនអើខ្ញុំបាយបាយនៅនាងមួយពេលទៅមិនចឹងខ្ញុំនៅបាក់មុខហើយបងស្រីនាងអាចនៅមានបញ្ហាក៏ថាបានមែនមែនការងាររបស់ខ្ញុំនៅមានបញ្ហាអ្នកដែលជាបងខ្លាចនិយាយបែបនោះតែហ្វីនីនៅតែប្រកែកបន្តពីនោះក៏ដើរថើបក្រោយមួយជំហានទៀតសម្លឹងមើលដល់ខ្សែភ្នែកអស់សង្ឃឹមអត់ទេខ្ញុំទៅវិញហើយហ្វីនីប្រាប់ដល់សម្លេងរឹងបាត់ដែលហ៊ុយហ្វុនមិនធ្លាប់ឃើញមិនធ្លាប់សើបបីតែម្ដងដែរស្រីតូចរឹងរូសចំពោះនាងលើកដៃប្រឹងទះសាច់ទៅល្មើយតែខ្សែភ្នែករបស់អ្នកម្ខាងទៀតក៏មើលទៅរឹងកំព្រឹសរហូតគួរឲ្យខ្លាចហើយក៏ឈប់កម្រើកខ្លួនមួយរំពេច
កុំនិយាយញ៉ាយជាមួយខ្ញុំទៀតនាងក្រមុំប្រាប់ដល់សំលេងរឹងមុននឹងភ្ជាប់ពេលបានលឺសំលេងក្រលួសំតជាពីខាងក្រោយកំពុងជិះចាប់បានព្រះមេជាទីស្លាញ់រងចាំតាត់ស្ដាប់ភាគបន្តនៅវេលាក្រោយទៀតបាយបាយ